ហើយសូមអញ្ជើញលោកអ្នកបន្តតាមដានទេសនាជាមួយនឹងព័ត៌មានកសិកម្មចំពោះបងប្អូនប្រជាពលរដ្ឋដែលកំពុងតែមមាញឹកនៅក្នុងការធ្វើត្រីប្រហុកនៅខេត្តថាត្រីប្រហុកគឺនឹងចាប់ផ្ដើមមកថយចុះបន្តិចពេញហើយចាប់ពីខែនេះតទៅ យោងតាមប្រសាសន៍របស់អាដាមដែលធួរប្រធានរដ្ឋបាលជលផលបានប្រាប់អ្នកសារព័ត៌មាននៅព្រឹកថ្ងៃទី31ខែធ្នូឆ្នាំ2014នៅក្នុងពិធីប្រជុំបងសរុបលទ្ធផលការងារផ្នែកវារីវប្បកម្មថាបរិមាណត្រីសម្រាប់ធ្វើប្រហុកផ្អកនឹងចាប់ផ្ដើមថយចុះបន្តិចទៅវិញចាប់ពីថ្ងៃនេះតទៅរហូតដល់បំណែងសប្ដាហ៍ អាដាមបានធួរបានបន្តថាការថយចុះនេះមិនមែនមានន័យថាអស់ត្រីឬខ្វះត្រីសម្រាប់ធ្វើប្រហុកផ្អកនោះទេប៉ុន្តែវានឹងវិលចុះមកវិញនៅចុងខែមករាខាងមុខនេះ អាដាមបន្តថាការចាប់ត្រីនៅក្នុងរយៈពេលប្រមាណថ្ងៃនេះគឺបានប្រមាណជាមួយម៉ឺនតោនហើយឆ្នាំនេះបើប្រៀបធៀបទៅនឹងឆ្នាំកន្លងទៅគឺមានការថយចុះបន្តិចបន្តួចប៉ុន្តែมันខ្វះទេរីឯតម្លៃត្រីប្រហុកវិញក៏มันខ្ពស់ដែរបាទដល់ធ្វើប្រហុកផ្អកហ្នឹងគឺជាធម្មតារៀងរាល់ឆ្នាំគឺនៅក្រៅខែបោះបាទប្រជាពលរដ្ឋយើងលោកដឹងតែក្រៅខែបោះហ្នឹងគឺគាត់មកធ្វើប្រហុកផ្អកហើយនៅខែបោះហ្នឹងវាណែចួនកាល ចុងខែណែបបពីហ្នឹងណាឬក៏ជួនកាលដើមខែ1ថាឥឡូវនេះឆ្នាំនេះគឺវាខ្នាតខែបោះក្នុងថ្ងៃណែ7កើតហ្នឹងត្រីវាចាប់ដើមធ្លាក់មកហើយត្រូវនឹងថ្ងៃទី28 7ខែណែធ្នូយើងនេះហើយត្រីហ្នឹងត្រូវ28 7 9ថ្ងៃនេះ30នេះ31នេះក៏នៅត្រូវប៉ុន្តែថយបន្តិចមកវិញហើយព្រោះមិនចឹងមិនត្រូវច្រើនជាង ថយបន្តិចស្អែកថយបន្តិចទៀតអាចរហូតដល់នឹងដាច់អាទិត្យហ្នឹងដល់ថ្ងៃទី3ទី4ខែមករាហ្នឹងបានអស់ត្រីហ្នឹងបាទហើយនៅមកពេលទៀតនៅខ្នាតខែមិថុនាហ្នឹងដែរប្រហែលជាម្ដុំចុងខែមករាយើងហ្នឹងវាភី1ភី7ខែមករាហ្នឹងហ្នឹងនឹងត្រូវមកសារទៀតបើសិនជាទឹក នៅខ្ពស់អាចដាក់បានគឺត្រីប្រហុកនឹងបានមកចំនួនទៀតប៉ះតិចជាងថ្ងៃនេះដែលខ្នាតនេះទេខ្នាតនេះគឺធំផុតហើយខ្នាតនេះយើងអាចថាបានដល់ប្រហែលជា10,000តោនជាងនៅក្នុងខ្នាតហ្នឹងហើយខ្នាតក្រោយវាបានតែ2-3000តោនអីទេបាទ អាដាមនៅធួរបានឲ្យដឹងទៀតថាមូលហេតុដែលផលត្រីធ្លាក់ចុះគឺមានមូលហេតុសំខាន់ទី1កម្ពុជាទឹកចំនួនមិនខ្ពស់និងទី2បណ្ដាលមកពីការបង្ក្រាបបទល្មើសមិនបានច្រើនប៉ុន្តែនៅក្នុងឆ្នាំ2014នេះអាដាមបានបញ្ជាក់ថារដ្ឋបាលជលផលបង្ក្រាបបទល្មើសបានយ៉ាងច្រើនរហូតដល់ទៅជិត3000ករណីហើយក្នុងនោះបានបំផ្លាញចោលនៅឧបករណ៍ស្បៃមុងនិងរបាំងសាច់អូនជាង70ម៉ែត្រមកជិត20ម៉ែត្រមាត់លូជិត1500បង្គោលជាង40ម៉ែត្រ និងឧបករណ៍ល្មើសជាច្រើនទៀតរួមទាំងប្រឡែងកូនត្រីទៅក្នុងទឹកវិញបានចំនួនជាង80តោនដែលឡែកផែនការនៅថ្ងៃមុខអាដាមនៅធួរបានបញ្ជាក់ថាយើងមានផែនការយុទ្ធសាស្ត្រអភិវឌ្ឍវិស័យជលផលដែល2010-2019ដែលស្របទៅតាមផែនការអភិវឌ្ឍជាតិផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិស្របទៅតាមយុទ្ធសាស្ត្រចតុកោណរបស់រដ្ឋាភិបាលហើយ ទៅឆ្នាំក្រោយនេះគឺយើងអនុវត្តទៅតាមផែនការយុទ្ធសាស្ត្រអភិវឌ្ឍជលផលហ្នឹងគឺមានលើគ្រប់ផ្នែកមានការអភិវឌ្ឍវិរិយកម្មដោយយើងប្រជុំថ្ងៃហ្នឹងអញ្ចឹងជំរុញការផលិតកូនត្រីឲ្យបានកាន់តែច្រើនដើម្បីបន្ថយការនាំចូលជំរុញការចិញ្ចឹមត្រីចិញ្ចឹមកងដើម្បីបង្កើនផល ពីបរិភពកម្មនេះជួយដល់ជួយទប់ដល់អ្នកត្រីធម្មជាតិឯត្រីចាប់ពីធម្មជាតិគឺយើងមិនក្រងចាប់ច្រើនទេយើងក្រងចាប់តែ500,000តោនទេឲ្យនៅថេដាក់តាមរយៈការថែរក្សាបឹងទន្លេធម្មជាតិសមុទ្រហើយនឹងតាមរយៈការថែរក្សាព្រៃលិចទឹកដាំព្រៃលិចទឹកឡើងវិញហើយនឹងការពារកន្លែងអភិរក្សជលផលទាំង50កន្លែងជាងរបស់ យើងហើយនឹងជាកន្លែងអភិរក្សរបស់សហគមន៍ជាង380កន្លែងទៀតហើយដើម្បីជាកន្លែងផ្ដល់ពូជត្រីហើយនឹងម្យ៉ាងទៀតគឺយើងបង្កើតស្រះជម្រកត្រីសហគមន៍ឲ្យបាននៅគ្រប់ឃុំតាមអនុសាសន៍របស់សម្តេចតេជោហ៊ុនសែនតែឥឡូវនេះយើងរៀបបានជាង880កន្លែងហើយហើយទាំង3ផ្នែកហ្នឹងដើម្បីយើងបង្កើនផលត្រី
từ chạm cầu cầu này ở bàn đo chiêng mà liên tàu mà.